ដើម្បីសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ឆានែលសម្ដែងឬរបស់ admin Mochita ជួគគ្នាជាមួយ admin ម្ដងទៀតនៅក្នុងខ្សែរឿងការសងសឹករបស់ម៉ាមីដែលជាភាពບັນចាំទាំងអស់គ្នាបន្ទាប់ពីកើតហើយជីងជីងគេក៏បានមកជួបជំរំជាងលីងក៏ប៉ុន្តែគេបានផ្លាស់ប្ដូរសម្និមពៈរបស់គេមកស្លៀកជាធម្មតាវិញទោះយ៉ាងណាក្តីក៏ជាងលីងគេបានសរសើរជីងជីងថាថ្ងៃនេះគេស្អាតអីចឹងតែជីងជីងក៏បានហៅជាងលីងថាលោកជាងអញ្ចឹងតែប៉ុន្តែជាងលីងគេក៏ហៅអញ្ចឹងឯងឲ្យហៅគេថាជាងលីងមកព្រោះអីមិននៅក្រុមហ៊ុនទៀតទេហើយក៏ការហៅឈ្មោះគ្នាទៅវិញទៅមកហ្នឹងក៏ជីងជីងគេបាន ខ້ອຍដល់ពីអតីតកាលដែលពួកគេមិនទាន់បានរៀបការនឹងគ្នាប៉ុន្តែជារៀបមុតប្រុសមុតស្រីនឹងគ្នាក៏ជាងលីងបានឲ្យគេនឹងហៅគេថាជាងលីងអ៊ីចឹងដែរបောက်មកមួយជាងលីងជាមួយនឹងឈិនឈីងពួកគេទាំងពីរនេះក៏ពងទៅញ៉ាំអាហារសុំគ្នាអ៊ីចឹងហើយហើយក៏បាននិយាយរំលឹកដល់រឿងការពីមុនដែលនិយាយបានមិនតិចទេពេលហ្នឹងក៏ឈិនឈីងគេទៅទូរស័ព្ទទៅប៉ារបស់គេបានស្លាប់ហើយតាមពិតទៅមុនហ្នឹងជាងលីងគេចង់និយាយភាសាជាមួយនឹងឈិនឈីងក៏ប៉ុន្តែគេមិនទាន់បាននិយាយចប់អ៊ីចឹងក៏ឈិនឈីងបានរត់ទៅរត់មកជួបជាមួយនឹងប៉ាគេនឹងហើយហើយសម្រាប់ជាងលីងវិញក៏ម៉ាក់របស់គេនឹងបានទៅមកថាគាត់ តែងតែមានស្រុកខ្លួនអោចៀងលីងហ្នឹងតែមើលគាត់អីចឹងហើយប៉ារបស់ឈិនឈីញពិតជាបាត់បង់ជីវិតមែនតែម៉ាម៉ាក៏ពងទៅយំទួញសោកហ្នឹងឯងក៏បន្តែឈិនឈីញដែលនៅក្រៅផាតតែម៉ែនេះវិញគេបានដើរមកដល់ហ្នឹងហើយស្រាប់តែអ្នកកសែតបានស្ទាក់សួរនោមគេហើយអ្នឹងជាផែនការរបស់ម៉ាម៉ាជាមួយនឹងម៉ែរបស់ជាងលីងទេគឺពួកគេចង់ប្រាប់មុខមាត់របស់ឈិនឈីញតែម្ដងហ្នឹងហើយអ្នកកសែតហ្នឹងឯងប្រកាយដឹងរឿងខ្លាំងមែនទែនសម្ភារឈិនឈីញពាក់ព័ន្ធជាមួយនឹងរឿងអ្នកឈិនឈីញអាចបានតែមើលប៉ារបស់គេដែលកំពុងតែដេកឈឺអីចឹងហើយរឿងហ្នឹងវាមិនដែលសុកសក់អីអ្នកសារព័ត៌មានដឹង ហឡាតែមើប៉ារបស់គេក៏មិនបានតែសំណាងល្អឯពេលហ្នឹងជាងលិងក៏បានមកជួយជីងជីងតែពួកនៅកសែតហ្នឹងក៏បាននាំគ្នាសួរជាងលិងវិញតែបានសួរថាជាងលិងជាមួយនឹងជីងជីងហ្នឹងមិនតំណងបែបមួយហើយការតាក់ទោសរបស់ពួកគេទាំងពីរហ្នឹងអាចមានផលប៉ះពាល់ដល់ក្រុមហ៊ុនជាងអត់តែជាងលិងនេះគេក៏បានស្ដីអីនៅកសែតមកប្រែទៅថាថ្ងៃហ្នឹងគឺប៉ារបស់ជីងជីងគេបានស្លាប់អីចឹងមិនក៏មិនគ្រប់ដល់ជីងជីងឯនឹងប៉ារបស់គេអីចឹងហើយជាងល នៅអ្នកកាសែតរួមទាំងអ្នកដែលនៅពីក្រោយខ្នងរឿងហ្នឹងអាចចាត់ថាគឺគេបានចាប់ថាតជាចិញ្ចင်းទៅមុខអ្នកកាសែតតែម្ដងបន្ទាប់មកជាងលីងហ្នឹងគេក៏បានប្រកាសថាគេមានប្រពន្ធសອບច្បាស់ដែរតែអ្នកកូតគឺយីងជីងឈិងហើយគេឲ្យខ្វល់ថាប្រពន្ធរបស់គេគឺធ្លាប់រងការឈឺចាប់អីគេសំខាន់ដល់ហ្នឹងគឺគេចង់ការពារនាងអីចឹងហើយអ្នកនារីគេដែលហ៊ានធ្វើថាប្រពន្ធរបស់គេគឺខ្លាចជាស្រត្ររបស់គេហើយសម្រាប់រសកម្មភាពរបស់ពួកគេទាំងពីរអ្នកហ្នឹងគឺមានអ៊ីហងរួមទាំងម៉ាក់របស់ជាងលីងហ្នឹងក៏ពងតែមើលពួកគេពីចម្ងាយផងដែរបន្ទាប់មកមកដល់ផ្ទះរបស់ជាងលីងវិញហ្នឹងគឺជាងលីងហ្នឹងគេបាននិយាយសុំទោសទៅកាន់ ជិញជិញតែគេមិនអាចមើលថាជិញជិញហ្នឹងកាលពី5ឆ្នាំមុនហើយឥឡូវក៏ដោយនិយាយទៅកាលពី5ឆ្នាំមុននៅពេលដែលជិញជិញពពោះអញ្ចឹងតែជាងលីងគឺគេបានតែធ្វើការងារនៅបបទេបាត់ហើយតែជិញជិញហ្នឹងគេក៏បានសួរថាឥឡូវហ្នឹងគឺគេអាចទុកចិត្តជាងលីងបានអត់ហើយជាងលីងហ្នឹងគេបានធានាថាអាចទុកចិត្តបានគឺគេយល់ដោយការយល់ច្រឡំគ្រប់រឿងគឺមិនទាន់បានបកស្រាយទាំងអស់នៅក៏ប៉ុន្តែគេហ៊ានធានាថាគឺគេបានមានបំណងធោះបាបជិញជិញពីមុនមកហើយតែជិញជិញហ្នឹងនៅពេលហ្នឹងគេក៏ចង់និយាយការពិតកាលពី5ឆ្នាំមុនប៉ុន្តែគេក៏ ហើយអានណាបានជិះកូនបង្កាត់របស់ទៀងលីងហ៎អញ្ចឹងហ្នឹងក៏បានធ្វើឲ្យឈីងឈីងខឹងទៀងលីងម្ដងទៀតហើយគឺគេថាទៀងលីងហ្នឹងជាមនុស្សក허ជាមនុស្សដែលមិនគួរឲ្យទុកចិត្តដែរទៀងលីងនេះកាលពី5ឆ្នាំមុនក៏បានក허កែហើយឥឡូវហ្នឹងក៏បានក허កែទៀតឈីងឈីងគេថាចាប់ពីពេលហ្នឹងតទៅគឺគេលែងជឿលើពាក្យសម្ដីរបស់ទៀងលីងទៀតហើយគេពិតជាស្អប់ទៀងលីងខ្លាំងណាស់ដល់ទៀងលីងនេះគ្នាក៏ចង់និយាយបោកស្រ័យអីក៏មិន توان នៅក្នុងក្រមហ៊ុនតកោជាតែជិះហឹងអាចច្បាស់ជាគមត្រូលឬកំណត់របស់ឆេងឆេង100%ហីតែពេលហ្នឹងក៏មានក្រុមអ្នកកសិកម្មមួយក្រុមមកគឺមកឡោមពោះដល់ស៊ូយូថតរបស់ពួកគេនិយាយទៅមកហ្នឹងអាចស្អាងសុភាឆេងឆេងហ្មងក៏ប៉ុន្តែបាទអានអានណាយកអាកន្លះមេម្បើហ្នឹងហីយកមកអស់ឆេងឆេងអស់ឆេងឆេងហ្នឹងបែអាហ្នឹងឲ្យបឡាំខ្លួនចេញទៅក្រៅទៅតែម្ដងខាងក្រៅហ្នឹងណាអានអានណាគេក៏បាននិយាយជាមួយនឹងឆេងឆេងគឺ ន <m> ឹងប៉ារបស់អានអានហ្នឹងមិនអាចនៅជាមួយគ្នាក៏ដែរចំណៃជាងលីងនេះវិញគេក៏បានរកឃើញតើនៅថាមាមាហ្នឹងបានលួចការឌីไซน์របស់ឈិងជីងហ្នឹងកាលពី5ឆ្នាំមុនហ្នឹងយកមកបោកប្រាស់ក្រុមហ៊ុនរបស់គេចឹងគេក៏បានឲ្យលេខាផ្ទាល់ខ្លួនរបស់គេហ្នឹងຈັດការលើរឿងហ្នឹងហើយលេខារបស់ជាងលីងហ្នឹងក៏បានប្រាប់ពីកម្មវិធីជប់លៀងដែរគេបានអញ្ជើញជាងលីងឲ្យទៅចូលរួមនៅក្នុងល្ងាចហ្នឹងដំបូងជាងលីងហ្នឹងគេអត់ចង់ចូលរួមទេប៉ុន្តែលេខារបស់គេហ្នឹង ឈីងឈីញគេចូលរួមនៅក្នុងផាធីនឹងដែរឥឡូវមកដល់កម្មវិធីផាធីរបស់គេហ្មងដែរគ្នាគ្នារបស់ម៉ែម៉ៅអីហ្នឹងក៏គង់តែចែកគ្នាពីរឿងរបស់ឈីងឈីញហើយចែកគ្នាហ្នឹងណាមិនដាញ់និយាយរឿងល្អពីរបស់គេតែមែនតែនិយាយរឿងអាក្រក់របស់ឈីងឈីញអីចឹងណាតែប៉េះហើយជាងលិញគេលឺចឹងក៏បានថាហើយពួកគេហ្នឹងណាបើមិនជិះនៅតែនិយាយទៀតគឺជាងលិញគេនឹងដឹងចិញពីសមាគមរបស់គេអីចឹងហើយហើយបានបន្តិចនិយាយតែឈីងឈីញក៏បានបង្ហាញខ្លួននៅក្នុងកម្មវិធី សារបស់គេហ្នឹងតែនិយាយទៅប៉ែកតារ៉ូម៉ាគឺឃើញផ្លាច់ស្អាតហ្មងតែជាងលីងគេក៏ចောင်းនិយាយជាមួយនឹងឈីងឈីងប៉ុន្តែពេលហ្នឹងក៏មានបរិភោគម្នាក់បង្ហាញខ្លួនមកហើយម្នាក់ហ្នឹងគឺជាម្ចាស់ចំនួនធំខ្លាំងមែនតើតែគេហ្នឹងគឺជាសដ្ឋីម្នាក់នៅស្រុកក្រៅតែឈីងឈីងហ្នឹងក៏បានសរសើរជាមួយនឹងម្នាក់ប្រុសហ្នឹងម្នាក់ប្រុសហ្នឹងឯងដែលមានព័ត៌មានរឿងអាស្រ័យជាមួយនឹងឈីងឈីងកាលពី5ឆ្នាំមុនតើមកឲ្យឃើញឈីងឈីងជាមួយនឹងគេហ្នឹងឥឡូវហ្នឹងស ទៅបានគេធ្វើបាបអីចឹងដែរម្នាក់ម្នាក់ហ្នឹងការតែស្ដាប់ហ្នឹងគឺការតែឆ្ញឆ្ញឆ្ញចឹងដែរព្រោះអីគេថាឆ្ញឆ្ញហ្នឹងបានលក់ខ្លួនឲ្យអបិហ្នឹងឯងក៏ប៉ុន្តែមានណាអបិហ្នឹងគឺជាពូរបស់ឆ្ញឆ្ញទេហើយម្នាក់ម្នាក់គ្រាន់តែឮថាគាត់ហ្នឹងគឺជាពូរបស់ឆ្ញឆ្ញណាឡើងហួចចិត្តហ្មងនិយាយថាវាមិនគួរឲ្យជឿហើយគិតមើលខំនោមគ្នាមើលងាយឆ្ញឆ្ញអីចឹងដែរតែពេលឲ្យមានណាពូរបស់គេជាសិទ្ធិហើយជាម្ចាស់ចំនួនធំធំ ហើយក៏បានសុំឲ្យជាងលីនឹងជួយនិយាយអីចឹងហ្នឹងហើយឃើញជាងលីដ ᅡ តទៅណាស្មាជួយនិយាយឲ្យគេតែមានណាជាងលីគេក៏បានធ្វើការប្រកាសជាសាធារណៈហ្មងទៅថាគេនឹងប្លែកកុងត្រាជាមួយនឹងម៉ៅម៉ៅពួកអីម៉ៅម៉ៅហ្នឹងបានលួចការដេញថ្លៃរបស់ឈីឈីជាងកាលបាយ5ឆ្នាំមុនយកមកឲ្យក្រុមហ៊ុនរបស់គេហើយចំពោះផលតាំងទាំងអស់គឺគេបានបញ្ជូនទៅខាងប៉ូលីសហើយម៉ៅម៉ៅដឹងនិយាយអីទៀតគេក៏បានឲ្យម៉ាក់របស់ជាងលីហ្នឹងជួយនិយាយអីគេផងពួកអីពួកគេទាំង តាជាងរបស់គាត់ហើយម៉่าម៉ាគេក៏ទៅទុកមិនសុខចិត្តណាពួកអីហ្នឹងអ្នកគ្រប់គ្នាបែរជាចោតប្រកាន់ហើយទម្លាក់កំហុសទៅគេអីចឹងហ្នឹងអញ្ចឹងម៉่าម៉ាគេក៏បានយកដបវ៉ៃដើម្បីចង់សម្លាប់ឈីងឈីងណាប៉ុន្តែពេលហ្នឹងជាងលីងគេក៏បានមករងចំនួនក៏ប៉ុន្តែជាសំណាងល្អដែលលេខារបស់ជាងលីងហ្នឹងបានកាន់ដបវ៉ៃនឹងចោលហើយគ្រប់គ្នាក៏បានចាប់ម៉่าម៉ាចិច្ចពីកម្មវិធីហ្នឹងតើតាពូរបស់ឈីងឈីងក៏ក៏បានចាក់ចាញ់ទៅដែរណាជាងលីងគេក៏បានចង់និយាយជាមួយនឹងឈីងឈី ក៏បានឈៀមតាមស្ way រោអានអានពេញនឹងក៏ប៉ុន្តែរោយ៉ាងណាក៏រោមិនឃើញដែរតែលេខារបស់ជាងលីនឹងហ្នឹងហ្អក៏បានរោឃើញនីលេខារបស់អានអានដែរក៏ប៉ុន្តែដល់ដល់ថាអានអានណានៅទីណាទេហើយសម្រាប់ទៅពេញហ្នឹងម៉ែម៉ាក៏បានវីដេអូខលមកជាងលីហីម៉ែម៉ាបានចាប់ចម្រិតអានអានណាដែលម៉ែម៉ាហ្នឹងបានឲ្យជាងលីរួមទាំងឈីឈីញណាគឺមកស្តូឌីយោរបស់ឈីឈីញទៅបើមិនជិចង់ជួបជាមួយនឹងអានអានអញ្ចឹងបន្តមកតែជាងលីនិង ទីរ៉ាគឺជាឯកសារផ្ទេម្ចាស់ការពិចារណាទៅលើការ design នឹងដោយសារតែម៉่าម៉ៅគេបានកំរៀមខ្លាំងតែសាមទាំងមានក្បត់នៅខាងណាយដើម្បីកំរៀមអានៗទៀតចឹងហើយពីរអ្នកគេហ្នឹងគឺថាមានតែសញ្ញ័យទេទៅពេលដែលធ្វើការសញ្ញ័យហើយម៉่าម៉ៅគេក៏បានសួរជាងលីងថាជាងលីងហ្នឹងឆ្លាញ់គេឬមួយក៏ឆ្លាញ់ឈិនឈីជាងលីងហ្នឹងគេក៏បាននិយាយថាឆ្លាញ់ម៉่าម៉ៅហ្នឹងតែម៉่าម៉ៅគេដឹងថាជាងលីងហ្នឹងក៏ខកហើយហើយបដឹងតែគេក៏ខកចឹងសួរថាអីយ៉ប៉ិយ៉ាប់មែនទៅពេលចឹងទៅម៉่าម៉ៅបែកងាងបដ ாய் គេក៏បានចូលដៃធ្វើឲ្យអានៗហ្នឹងត្រូវរបួសមកក្បត់ជាងលីងឈិនឈីយោពួកគេទាំងពីរអ្នកក៏បានបញ្ញៃបញ្ញាំ យកអានអានណាមកកាន់មន្តីពេទ្យដោយសារតែអានអានណាបាត់បងឈៀមច្រើនពេទ្យអញ្ចឹងលោកគ្រូពេទ្យក៏បានប្រាប់ថាអានអានណាត្រូវការឈៀមអរដើម្បីសងគ្រូគេជាបន្តអញ្ចឹងក៏ប៉ុន្តែអានអានណាមានប្រភេទឈៀមកម្រហើយប្រភេទឈៀមហ្នឹងគឺវាដូចជាមួយនឹងឈៀមរបស់ឈិនឈិនហើយអញ្ចឹងបន្ទាប់ពីឈិនឈិនធ្វើការផ្ដោតឈៀមហើយគេក៏ចង់សួរជាងលីងថារឿងហ្នឹងវាយ៉ាងម៉េចប៉ុន្តែពេលហ្នឹងលោកគ្រូពេទ្យក៏បានជិះមកកាត់សង្វាក់ពួកគេគ្រូពេទ្យហ្នឹងគាត់ដើរមកប្រាប់ ថាស ha ្រស so, ់ជាងល so, so, ីងហ so, so, ្នឹងហារឿងហ្នឹងវាយ៉ាងម៉េចត្រូវតែផ្ដាល់ហែផលឲ្យគេបានត្រឹមត្រូវព្រោះអីគេគិតថារឿងហ្នឹងវាមិនមែនជារឿងចៃដនទេជាងលីងគេក៏បានប្រាប់ការពើថាអានអានណាគឺជាកូនរបស់ពួកគេហ្នឹងក៏បន្តែជាងលីងនៅតែគិតថាឆេញឆេញហ្នឹងហាបានបោះបងចោលកូនរបស់គេឆេញឆេញហ្នឹងគឺបានរត់ដំណោះស្រាយមួយគឺឲ្យពួកគេហ្នឹងទៅនិយាយរឿងដែលគេបានស្ដាប់ឮរឿងរៀងខ្លួនមកថាវាយ៉ាងម៉េចហើយអញ្ចឹងរឿងដែលជាងលីងបានឮហ្នឹងគឺ ឯងមានស្រីថ្មីអីចឹងតើហើយក៏បានចោលប្រកាន់គេហើយនៅពេលដែលគេបានបង្កើតកូនមកកូនរបស់គេក៏បានស្លាប់ទៀតຕໍ່ពេលអញ្ចឹងណាបានពួកគេដឹងថារឿងគ្រົບយ៉ាងណាស្ទើរតែយកច្រឡំលឺគ្នារៀងរៀងខ្លួនអញ្ចឹងជាងលីងណានៅពេលរបស់គេបានដឹងការពិតណាគេក៏ចង់អោបឈីងឈីងក៏ប៉ុន្តែឈីងឈីងព្រាបថាកុំឲ្យអោបពួកឯងខ្លាចប៉ះពោះរបស់ក្នុងពោះអញ្ចឹងណាឈីងឈីងគេបានសារភាពហ៎ថាគេមានកូនមួយទៀតអញ្ចឹងណាជាងលីងហ្នឹងគេសប្បាយចិត្តខ្លាំងមែនត ឆ្ងល់ថាតែដនណាគេបានផ្លាស់ប្ដូរកូនរបស់គេកាលពី5ឆ្នាំមុនឈីងឈីងគេក៏បានប្រាប់ជាងលីងថាពេលហ្នឹងគឺជិះហឹងជាអ្នកប្រាប់គេថាកូនរបស់គេបានស្លាប់ហើយចုံបន្ទាប់មកពួកគេទាំងពីរនាក់ក៏បានមករកជិះហឹងនៅស៊ុតយោរបស់ឈីងឈីងហ្នឹងដែលស៊ុតយោរបស់ឈីងឈីងញ៉ាំមើលទៅមានសភាពរញ៉េរញ៉ៃខ្លាំងមែនទែនហើយជិះហឹងគេក៏បានសន្លប់ទីដល់ឈីងឈីងបានដាក់ជិះហឹងមកភ្ញាក់ចឹងជាងលីងគេក៏បានដាក់ជិះហឹងមកកភ្លៀងហ្មងទៅចឹងទៅជិះហឹងគេក៏បានភ្ញាក់មែនហើយឈីងឈីងគេក៏បានសួរថាមានរឿងអីកើតឡើងជិះហឹងគេបានប្រាប់ថានេះគឺជាផលតានដែលគេបាន ក្នុងរយៈពេល5ឆ្នាំមុនថាតើមានរឿងអីកាត់ឡើងអីចឹងហ្អេហើយក៏មានមនុស្សហ្នឹងចង់មកយកឲ្យ USB ហ្នឹងហើយម្នាក់បានមកយក USB ហ្នឹងហ្នឹងគឺជាលេខារបស់ម៉ាក់ចាងលីងហ្នឹងបន្ទាប់មកតើចាងលីងនិងឈិនឈីញពួកគេក៏បានទៅតាមមកផ្ទះវិញហើយក៏បានស្ដាប់អាសំឡេងសាររបស់ម៉ាក់ចាងលីងបាននិយាយការពី5ឆ្នាំមុនហើយគាត់ហ្នឹងគឺជាអ្នករៀបចំឯកឯបាយម៉ាក់ចាងលីងជាមួយនឹងឈិនឈីញហើយចោតប្រកាសថាកូនរបស់ឈិនឈីញហ្នឹងបានស្លាប់នៅពេលកាត់មកអីចឹងទៅកាលមក តកោចៀងចម្ពោះកូនចាស់របស់គេនឹងក៏បានយកព្រមជាមួយនឹងស្នាហ្នឹងឯងនៅពេលដែលគ្រប់គ្នាបានចាញ់ទៅបាត់គេក៏បានប្រាប់ម៉ាក់របស់គេថាគេបានកក់សំបុកយិនហោទៅរកហើយឲ្យម៉ាក់របស់គេហ្នឹងទៅស ாய் សកនៅជីវិតនៅនឹងទៅបន្ទាប់មកទាំងជាងលីងជាមួយឈិនឈិនក៏បានមកជួបជាមួយនឹងពូរបស់ឈិនឈិនឯងតែជាងលីងគេបានរៀបកាដោមួយសម្រាប់ពូរបស់គេប៉ុន្តែពូគេក៏អត់ទទួលយកកាដោអ៊ីចឹងទេឲ្យយកកាដោហ្នឹងយករបស់ចោលទៅពូឈិនឈិនហ្នឹងមានដឹងណាស់ បងអោចជាងលីនឹងទៅរើជាមួយនឹងឆេញឆេញតែពូរបស់ឆេញឆេញនឹងគេថាជាងលីនឹងហ្នឹងມັນល្អมันស័កសាមអីទេហើយគាត់ក៏បានណែនាំទៅឲ្យជឺហឹងនឹងណាធ្វើជាដៃគូបន្ទប់របស់ឆេញឆេញទៅអញ្ចឹងជឺហឹងគេក៏មានឱកាសសារភាពទៅកាន់ឆេញឆេញថាគេស្រឡាញ់ឆេញឆេញអញ្ចឹងគេសន្យាថានឹងមើលថែឆេញឆេញរួមទាំងកូនរបស់ឆេញឆេញតែឆេញឆេញហាក់ដូចជាមិនចាប់អារម្មណ៍ជាមួយនឹងជឺហឹងទេព្រោះអី យ៉ាថានឹងមើលថៃឆេញឆេងអីចឹងណានឹងស្រឡាញ់ហើយនឹងនៅក្បែរឆេញឆេងហ្នឹងហើយជាងលីងគេក៏ហ៊ានបកគល់ក្រមហ៊ុនទាំងមູ່របស់គេនិយាយទៅក្រមហ៊ុនតកោជាងទាំងអស់ហ្នឹងគឺឲ្យឆេញឆេងណាជាអ្នកកានកាប់ហើយបើសិនជាគេហ្នឹងបាត់ឆេញឆេងម្ដងទៀតណាឆេញឆេងអាចតាត់គេចោលបានຕໍ່ពេលអញ្ចឹងណាលោកពូរបស់ឆេញឆេងណាក៏គាត់អាចមានមាត់អីដែរក៏កបាន៣អាណអាណាចាក់ចែងពីហ្នឹងមកប៉ុន្តែក៏កាត់មកចូលទៀតមកគាត់ក៏បានមកជួបជាមួយនឹងជាងល ឆ <laughs> េងឆេងក៏បានយោប្រមឲ្យពួកគេទាំងពីរអ្នកហ្នឹងណាតាកតងគ្នាក៏ប៉ុន្តែក៏មិនចង់បានក្រុមហ៊ុនរបស់តកោជៀងអីហ្នឹងទេពួកឯងក្រុមហ៊ុនរបស់ជៀងលីហ្នឹងវាតូចតាចសម្រាប់គាត់អញ្ចឹងណាបន្ទាប់ទៅនិយាយគ្នាលេងជាមួយនឹងពូរបស់ឆេងឆេងយូមកហ៎ជៀងលីគេក៏បានត្រឡប់មកឡានរបស់គេវិញហើយ surprise ខ្លាំងមែនតើអ្នកនិយាយជាមួយនឹងពូរបស់ឆេងឆេងមុនហ្នឹងហមិនឯងជៀងលីទេគឺជឺហងដែលគេបានពាក់កលាស់មេបើហ្នឹងដើម្បីបំលំខ្លួនធ្វើជាជៀងលីហើយរឿងការតែ ប៉ៃប៉ូរបស់ឈិនឈិនបានផឹកតែបន្តិចគាត់ក៏បានសម្ឡប់ទាំងហ្មងគិតទៅគឺហឹងបបចិត្តសាហាវខ្លាំងមែនទែនតែបន្ទាប់មកពូរបស់ឈិនឈិនក៏មិនកើតអីធ្ងន់ធ្ងរដែរណាព្រោះអីមានគ្រូពេទ្យប្រចាំការហើយសំខាន់គាត់ផឹកតែនឹងបានតែបន្តិចបើមិនជាផឹកច្រើនអាចនឹងគ្រោះថ្នាក់ដល់ជីវិតពេលហ្នឹងលេខារបស់ជាងលីងក៏បានមកប្រាប់ជាងលីងថាម្សិលមិញគឺអ្នកម្បារនៅក្នុងផ្ទះរបស់គេហ្នឹងគឺអត់បានមកធ្វើការទេក៏ប៉ុន្តែអ្នកម្បារហ្នឹងម្សិលមិញគឺជាងលីងបានជួបជាមួយគេតាជាងលីងក៏បានសង្ស័យថាមានអ្នកបន្លំខ្លួនណាធ្វើជាអ្នកម្បារនៅក្នុងផ្ទះរបស់គេអីអញ្ចឹងគេក៏បានសួរឈិនឈិនថាក្រៅពីឈិនឈិន តែណ ানা គេដឹងពីរបៀបប្រោចប្រាសអកលាស់មេបางនឹងអត់ឈីឈីយើងគេក៏បានប្រាប់ថាគឺជឺហឹងចုံបន្ទាប់មកឆេញឆេញគេក៏បានមកជួបជាមួយនឹងជឺហឹងតែជឺហឹងហ្នឹងតំបងគេនិយាយជាមួយនឹងឆេញឆេញហ្នឹង lang ធម្មតាខ្លាំងមែនតែរបៀបសាហាកកាច់កងរឿងពឹសពុលដែរឆេញឆេញយើងគេក៏បាននិយាយត្រង់ត្រៅហ្មងថាគេបានដឹងថាថែលជឺហឹងហ្នឹងគេអ្នកបំលំខ្លួនធ្វើជាជាងលិងហើយក៏បានបំលំខ្លួនណាធ្វើជាអ្នកបំរើនៅក្នុងផ្ទះរបស់ជាងលិងទី ចង់សម្រាប់ពូរបស់ជីងជីងគឺតែសារតែពូរបស់គេហ្នឹងហ៎មតឱ្យនិយាយថាចោលចិត្តគេក៏ប៉ុន្តែបាយជិលើកជីងជីងហ្នឹងយកជាងលីងទៅវិញហើយចំពោះគ្រួសារជាងវិញគឺប៉ារបស់ជាងលីងបានមកខំឯប៉ារបស់គេហ្នឹងសម្រាប់ខ្លួនអញ្ចឹងគេចង់សម្រាប់គ្រួសារជាងចោលទាំងអស់តែម្ដងតែប៉ែរឺជឺហឹងឱ្យគេនិយាយថាគេចង់សម្រាប់ជាងលីងអញ្ចឹងក៏បានធ្វើឱ្យជីងជីងហ្នឹងច្រឡោថាមិនជឺគេមិនជឺអីអញ្ចឹងមិនចង់ឱ្យជឺហឹងសម្រាប់ហ្នឹងពេលមានណាជឺហឹង គឺបិទមាត់ឈិនឈិនឡើងជិតចឹងជឺហឹងគេក៏បានរៀបរាប់ពីផានការរបស់គេគឺគេហ្នឹងបានដាក់កាមេរ៉ាមួយនៅក្នុងមតុបទៅទួភញាវហើយក៏បានឲ្យឈិនឈិនហ្នឹងសម្លឹងមើលពីផានការដែលគេនឹងត្រូវហើយចាំងលីងហ្នឹងមកផ្ទះរបស់គេហើយគេក៏នឹងឲ្យតែទៅកាន់ចាំងលីងផឹកហើយជឺហឹងគេនឹងដើរតួធ្វើជាពូរបស់ឈិនឈិនបន្ទាប់ពីប្រាប់ឈិនឈិនហើយគេក៏បានចាក់ចិញពីបន្ទប់ហ្នឹងមកហើយក៏បានដើរមកសម្លឹងមើលកាមេរ៉ានិយាយតើទឹកមុខគេសម្លឹងកាម ដល់វិញអីចឹងដែរមានអីតែជឺហឹងគេក៏បានឆ្លើយជាធម្មតាទៅថាគេនៅផ្ទះនោះមិនទម្លាប់អីចឹងដែរអញ្ចឹងពួកគេតាំងពីអ្នកក៏បានចាប់ផ្ដើមនិយាយលេងជាមួយគ្នាចោលឡានចោលឡានអញ្ចឹងទៅជឺហឹងគេក៏បានថាតែយកតែមកឲ្យជាងលីងសម្រាប់ឃើញទីនៅក្នុងបន្ទប់នេះវិញចង់និយាយថាចង់ណាយគេចង់ណាយចង់ជើងជាប់ហើយហើយក៏មិនអាចស្រាយអីបានទៀតនិយាយទៅបានធំទាំងគួយមើលពីកាមេរ៉ាសវត្ថិភាពនឹងទៅទេហើយចំពោះតែតែជឺហឹងយកមកហ្នឹងគឺជាតែដែលមានសារធាតុពុលអញ្ wenta នឹងសិនចောင်းនៅប៉ែតជាងលីហ្នឹងបានប៉ែ wenta ហ្នឹងគេក៏បានឃើញពីរុករៀងប៉တ်របស់ជឺហឹងនៅប៉ែតជឺហឹងហ្នឹងវាប្រយ័តខ្លួនណាគេក៏បានចេះទឹកតែហ្នឹងទៅលើជឺហឹងហើយជាងលីហ្នឹងក៏បានចាប់ចងជឺហឹងចូលហើយជាងលីនេះគេក៏បានជួយដោះលែងជីជីងមកដែរហើយចំពោះការពុតតែជឺហឹងធ្វើអញ្ចឹងគឺគេចង់សងសឹកឲ្យប៉ារបស់គេហ្នឹងហើយប៉ារបស់គេហ្នឹងតែពិតទៅបោកប្រាស់ក្រុមហ៊ុនរបស់តកោជាងទៅតែទៅប៉ារបស់ជាងលីហ្នឹងបានដេញ រងចំបលីមកចាប់ខ្លួនគេឆ្លងកាត់ប្រហែលខែក្រោយមកជាងលេងជាមួយឈីងឈីងហ្នឹងពូកែទាំងពីរនាក់ក៏បានថតរូបគ្រួសារអញ្ចឹងនិយាយថាសូវខ្លាំងមែនតើមកអត់មានអនុត្តកាមេរ៉ាមែនសោះបន្តមកទាំងពូរបស់ឈីងឈីងទាំងអានអានអីក៏បានថតរូបជូនគ្នាបួននាក់ហើយអញ្ចឹងហ្វាយរឿងរបស់យើងក៏បានចប់តែប៉ុណ្្នឹងឯងអញ្ចឹងចាំជួបគ្នាជាមួយអេឌីមីនម្ដងទៀតនៅក្នុងសាច់រឿងថ្មីទាំងអស់គ្នាណាអរគុណច្រើនជម្រាបលាបាយបាយ